មនុស្សក៏មកប្រកែកទៀតថាប្រាសាទព្រះវិហារនេះតឡាការពិភពលោកមិនបានសម្រេចរឿងខ្សែបន្ទាត់ព្រំដែនទេខ្ញុំអានឲ្យស្ដាប់តែម្ដងវាពិតជាមិនស្ថិតនៅក្នុងប្រយោគប្រតិបត្តិការទេប៉ុន្តែវាស្ថិតនៅមុននោះមុនពេលមានការសម្រេចតឡាការបានចែងថា គូភាគីទាំងពីរតាមរយៈការប្រព្រឹត្តរបស់ខ្លួន បានទទួលស្គាល់ផែនទីនេះដូច្នេះហើយទើបអាចចាត់ទុកថាជាការព្រមព្រៀងគ្នាក្នុងការចាត់ទុកខ្សែនេះជាខ្សែព្រំដែនទំព័រ45มันបានសម្រេចរឿងខ្សែបន្ទាត់ព្រំដែនអីទេតុលាការបានសរសេរនៅទំព័រ45ថាតុលាការយល់ឃើញថាប្រទេសថៃនៅឆ្នាំ1908ដល់1909ចំណែកនេះក៏វែងដែរណា1908ដល់1909គឺចោះទៅមានផែនទីស្តង់មតិបានទទួលស្គាល់ផែនទីឧបសម្ព័ន្ធថាជាស្នាដៃនៃការបោះបង្គោលព្រំដែនហើយដោយហេតុនេះទើបបានទទួលស្គាល់ខ្សែបន្ទាត់នៅលើផែនទីថាជាខ្សែព្រំដែនដែលជាលទ្ធផលធ្វើឲ្យប្រាសាទព្រះវិហារធ្លាក់ចូលក្នុងទឹកដីកម្ពុជាតឡាការមានមតិបន្តថានៅពេលពិចារណាជាទូទៅសកម្មភាពបន្តបន្តរបស់ថៃមានតែការបញ្ជាក់និងចង្អុលបង្ហាញឲ្យច្បាស់អំពីការទទួលស្គាល់តាំងពីដំបូងនោះថាសកម្មភាពរបស់ថៃនៅក្នុងតំបន់ដែនដីក៏មិនគ្រប់គ្រាន់ដើម្បីលុបបំបាត់ចំណុចនេះបានដែរ OK ខ្ញុំឲ្យមើលផែនទី1លើ50ពាន់មិននេះក៏និយាយឲ្យដែរ1លើ50ពាន់នេះយើងថាយើងប្រកាន់ខ្ជាប់នៅផែនទី1លើ50ពាន់បាទយើងប្រកាន់ខ្ជាប់ព្រោះវាជាផែនទីរបស់យើងអ្នកដែលធ្វើគឺនាយកដ្ឋានផែនទីយោធាផលិតដោយនាយកដ្ឋានផែនទីយោធាណាទិន្នន័យដែលបានប្រមូលរហូតដល់ឆ្នាំ1999ប្រទេសថៃ1លើ50ពាន់ណា WGS គឺ World Geodetic System 84គឺ1984ឬក៏បបពុំលើកទី2 RTSD ណា Royal Thai Survey Department នាយកដ្ឋានផែនទីយោធាថៃណាបាទនេះលេខរៀងស៊េរី L7018 ណា L7018 គូបន្ទាត់ព្រំដែនតែម្ដងអូយើងថាយើងជាម្ចាស់កន្លែងនោះកន្លែងនេះកន្លែងនោះណាយើងត្រូវទៅយកទឹកដីមកវិញណាតាមផែនទីនេះប៉ុន្តែគេសរសេរខាងក្រោមទុកមើលអក្សរដែលគេសរសេរខាងក្រោមមើលអក្សរដែលគេសរសេរខាងក្រោមទុកនៅមើលអក្សរដែលគេសរសេរខាងក្រោមសរសេរមកយ៉ាងល្អមានគ្រប់យ៉ាងតែហ៊ានប្រោនោះនោះនោះប៉ុន្តែគេសរសេរខាងក្រោមទុកណាបាទណែខ្សែបន្ទាត់បែងចែកព្រំដែនមិនត្រូវបានកំណត់ជាផ្លូវការហ៎ប្រែថាម៉េចផែនទីយើងសរសេរខ្លួនឯងហើយយើងនឹងយកអ្វីទៅតតាំងនឹងគេទៅទៀមទានឹងតុលាការពិភពលោក ត្រឡប់មកវិញម្ដងទៀតវាដូចជាឯកសារអាចារ្យ មើលណាបាទខ្សែបន្ទាត់បែងចែកព្រំដែនមិនត្រូវបានកំណត់ជាផ្លូវការវាដូចជាយើងចេញក្រដាសប្រាក់មកហើយសរសេរថាក្រដាសប្រាក់នេះមិនអាចប្រើសងបំណុលបានតាមច្បាប់តែវាអាចនឹងយកទៅប្រើបានទេខ្សែបន្ទាត់បែងចែកព្រំដែននេះមិនត្រូវបានកំណត់ជាផ្លូវការ បើឡើងតុលាការក៏ចាញ់ដែរ ខ្ញុំមិនដឹងខ្ញុំមិនដឹងគឺឃើញស្រាប់ហើយថាវាបែបនេះដូច្នេះអ្នកដែលនិយាយរឿង1លើ50ពាន់គឺជាអ្នកមិនដែលឃើញរបស់ពិតមិនដែលចាប់ប៉ាក់ប៉លផែនទីមើលសូមឲ្យសាកល្បងទៅនាយកដ្ឋានផែនទីយោធាក៏បានទៅសូមគេមើលពួកគេប្រហែលជាមានឲ្យមើលណាណោះដូច្នេះខ្ញុំគិតថានិយាយអ្វីត្រូវតែផ្អែកលើភស្តុតាងការពិត បើមិនដូច្នេះទេយើងនឹងមកច្របូកច្របល់គ្នាទាំងអស់ហើយឱកាសរបស់ប្រទេសជាតិវាត្រូវបានកប់បំបត្តិដោយអវិជ្ជាទាំងនេះ លោកគ្រូសួរសំណួរចុងក្រោយនេះគឺជាផែនទី1លើ50ពាន់កន្លែងនេះ 1លើ50ពាន់បាននេះ1លើ50ពាន់តំបន់ស្រុកភ្នំដងរែក នេះគឺប្រាសាទតាម៉ងធំមែនទេ ប្រាសាទតាម៉ងធំបាន ហើយនៅណាចង្អុលមើល អឺមិនល្អទេបានចាំនិយាយគ្នាពេលក្រោយណាបានវានឹងមានបញ្ហា លោកគ្រូចង្អុលមើល មិនចង្អុលទេនេះវាជាផែនទីទាហានថៃមិនឬ មិនបានទេបាទខ្ញុំនឹងមានបញ្ហាហើយ អញ្ចឹងឬ មិនយកល្អជាងណា នេះវាជាផែនទីទាហានថៃណា ផែនទីយុទ្ធសាស្ត្រ មិនមែនជាផ្លូវការទេ ក៏វាសរសេរខាងក្រោមនេះឯងឲ្យទៅរើកមើលខ្លួនឯង ឲ្យទៅរកមើលខ្លួនឯងថាតាមម៉ងធំនៅត្រង់ណា បាទហើយភ្នំទ្របក៏នៅមិនទាន់ច្បាស់ អូយគុំនិយាយយ៉ាងហ្នឹងយ៉ាងទេបានណានេះក៏ជួបភៀកមួយទៀតហើយទៅបានពេលនោះវារឿងវែងហើយបាន អូនៅវារឿងវែងទៀតមែនទេ បាន ហើយយកត្រឹមនេះក៏បដូរឈ្មោះបដូរឈ្មោះល្អជាង នេះបដូរឈ្មោះភ្នំទ្របហើយតើ ហើយស្រីតែនឹងចូលចិត្តឲ្យទៅចុះបាទ។